តិចនិចនៅក្នុងការអប់រំកូន4យ៉ាងប្រកបដោយប្រសិទ្ធភាពដោយមិនចាំបាច់ស្រ័យកំហុកការធ្វើជាឪពុកម្ដាយរបស់គេមិនមែនជារឿងងាយស្រួលទេវាក៏អាចងាយស្រួលសម្រាប់មនុស្សមួយចំនួនប៉ុន្តែវាមានស្ថានភាពលំបាកខ្លាំងណាស់ដែលតម្រូវឲ្យលោកអ្នកមានវិធីសាស្ត្រពិសេសខាងក្រោមនេះគឺជាតិចនិចនិងកន្លឹក4យ៉ាងដែលជួយឲ្យលោកអ្នកអប់រំកូនបានល្អប្រសើរ1អនុញ្ញាតឲ្យកូនបញ្យល់ពីស្ថានភាពឪពុកម្ដាយភាគច្រើនសាងកំហុសមុននឹងវិនិច្ឆ័យជាមុនដោយមិនបានស៊ើបឲ្យដឹងថាតើកូនមានរឿងអ្វីកើតឡើងជាមុននោះទេទុកឲ្យកូនបកស្រាយថាតើកូនមានរឿងអ្វីកើតឡើងមុននឹងលោកអ្នកនិយាយឬធ្វើអ្វីមួយ2ព្យាយាមមើលដើមចមនៃកំហុសរបស់កូនការព្យាយាមមើលដើមចមនៃកំហុសរបស់កូនលោកអ្នកនៅពេលណាដែលពួកគេធ្វើខុសវានឹងជួយឲ្យលោកអ្នកយល់ដឹងអំពីមូលហេតុពិតប្រាកដដែលនាំឲ្យមានកំហុស3វិភាគស្ថានភាពនៅពេលណាដែលកូនរបស់លោកអ្នកធ្វើខុសហើយអ្នកមិនត្រូវប្រកាសថាត្រូវធ្វើអ្វីចំពោះកូនត្រូវគិតឲ្យត្រជាក់មុននឹងដាក់ពិន័យកូនជួនកាលលោកអ្នកគួរបណ្ដោយទៅតាមចិត្តកូនសិនកុំដាក់ពិន័យវាជៀសវាងមានវិបដិសារី4និយាយជាមួយកូនកុំសម្លុតកូនឲ្យគោរពដោយសារតែភាពភ័យខ្លាចគ្រាន់តែនិយាយដោយស្មោះជាមួយកូនហើយធ្វើអ្វីៗនឹងល្អប្រសើរជាក់ជាមិនខាននេះនឹងបង្កើតទំនាក់ទំនងល្អរវាងអ្នកនិងកូនហើយវាក៏នឹងជួយអ្នកនៅក្នុងស្ថានភាពផ្សេងៗផងដែរ